ជីម៉ែរបស់គ្រូគេដាក់តាមរបស់គ្រូរបស់សិស្សគេដាក់តាមរបស់សិស្សអរគុណសម្រាប់អ្នកទាំងអស់គ្នាស្វាគមន៍សាជាថ្មីមកកាន់ភេក Mr. Little IT ថ្ងៃនេះគឺយើងរៀននៅមេរៀនថ្មីមួយទៀតដោយមេរៀនថ្ងៃនេះគឺជាការសំណុំពររបស់បងប្រុសម្នាក់ប៉ុន្តែដោយសារតែគាត់សំណុំពររៀងយូរគ្រាន់ដែរអញ្ចឹងក៏រោ comment គាត់មិនឃើញតែគាត់សំណុំពរអំពីរបៀបបង្កើត folder នៅក្នុង Gmail អូខេអញ្ចឹងដើម្បីកុំឲ្យខាត់ពេលយើងចាប់តាមបងប្អូនគ្នាតាមការសំណុំពររបស់គាត់គឺគាត់ចង់មានន័យថាគឺយើងត្រូវបង្កើត folder មួយដើម្បីដាក់ក្រុម Gmail ទាំងអស់នេះដែលគេផ្ញើមកអញ្ចឹងកុំឲ្យវារញ៉េរញ៉ៃនៅតាមខាងក្រៅនេះហើយវាយើងទុកក្នុង folder ណាមួយហើយយើងគ្រាន់តែចុចមកគឺវានៅតាមម្ដុំម្ដុំគ្នាវាអញ្ចឹងមកគឺគិតចង់មានអីអញ្ចឹងអញ្ចឹងនៅក្នុង Gmail គឺយើងមិនប្រើពាក្យថា folder ទេគឺយើងពាក្យថាប្រើពាក្យថា label អូខេអញ្ចឹងយើងបង្កើត label ដើម្បីបញ្ចូល Gmail ទាំងអស់នេះឲ្យចូលទៅក្នុង label មួយដើម្បីយើងងាយស្រួលគ្រប់គ្រងអញ្ចឹង email មួយដែលយើងគេផ្ញើមកគឺជា email ការងារអញ្ចឹងយើងដាក់ទៅកន្លែងការងារទៅហើយ email មួយណាជាកន្លែងសិស្សយើងដាក់ទៅតាមសិស្សទៅអញ្ចឹងគឺយើងអាចងាយស្រួលក្នុងការគ្រប់គ្រងប៉ុន្តែសម្រាប់ Gmail ដែលយើងប្រើទូទៅសម្រាប់ Facebook យើងមិនចាំបាច់ដាក់ label ដើម្បីកំណត់ទីតាំងវាទេព្រោះវាច្រើនញ៉េរញ៉ៃអញ្ចឹងយើងអត់ចាំបាច់ខ្វល់វាទេអានឹងគឺនិយាយសម្រាប់តែ Gmail ការងារដែលអ្នកប្រើប្រាស់ប្រចាំថ្ងៃអញ្ចឹងដើម្បីបង្កើត folder ឬមួយក៏យើងហៅថា label ហ្នឹងដំបូងគឺយើងត្រូវថិចលើ Gmail មួយណាដែលយើងចង់ដាក់ឧទាហរណ៍ថា admin ចង់ដាក់3ខាងលើឬមួយក៏4ខាងលើអញ្ចឹងអូខេអញ្ចឹងដល់ពេលដែល select ហើយយើងគ្រាន់តែចុចនៅត្រង់កន្លែងនេះហ្នឹងគេដាក់ពាក្យថា label ហើយសញ្ញាហ្នឹងយើងអាចមើលរូបបានប្រសិនបើមិនចេះមើលអក្សរអូខេយើងចុចលើរូបហ្នឹងមកបន្ទាប់មកទៀតយើងអូមកខាងក្រោមឃើញគេដាក់ថា create newយើងចុចលើវាមួយមកយើងដាក់ឈ្មោះវាមកនេះគេដាក់ថា please enter a new label name គេអញ្ចឹងយើងដាក់ថាឧទាហរណ៍ថា admin សរសេរពាក្យថា test អូខេភាសាល្បងហើយយើងគ្រិចចុច create មកតែប៉ុណ្ណឹងឯងដល់ពេលយើងចុច create មកគឺនៅត្រង់កន្លែងនេះគឺឃើញពាក្យថា test អូខេអញ្ចឹងនៅក្នុង label test គឺជា email ក្រុមអននេះអញ្ចឹងយើងមើលនៅខាងឆ្វេងដៃយើងនឹងឃើញ label នេះគឺមានពាក្យថា test មួយដែរគឺដូចថាយើងទៅតែបង្កើតមិនអូខេអញ្ចឹងដល់ពេលដែលយើងចុចចូលមកគឺវាមានអ៊ីមែលទាំង4ហ្នឹងយល់ទេអញ្ចឹងយើងអាចចុចចូលមកបានដូចងាយស្រួលអញ្ចឹងហើយសម្រាប់អ្នកទាំងអស់គ្នាដែលប្រើ Gmail ហើយមានអ្នកចង់និយាយថាមានអ្នកផ្ញើច្រើនសម្រាប់ការបង្កើតនេះគឺយើងនិយាយតែសម្រាប់អ្នកដែលការងារទេហើយសម្រាប់ដែលអ៊ីមែលgmail ដែលមិនការងារដែលយើងប្រើសម្រាប់ Facebook ប្រើសម្រាប់អីអាហ្នឹងវារញ៉េរញ៉ៃយើងអត់ចាំបាច់ខ្វល់ទេអាហ្នឹងគឺយើងនិយាយតែ Gmail ដែលគេប្រើការងារអញ្ចឹងគេមានផ្នែកអញ្ចឹងអ្នកខ្លះគេធ្វើគ្រូគេមានផ្នែកគ្រូទៅ Gmail របស់គ្រូគេដាក់តាមរបស់គ្រូរបស់សិស្សគេដាក់តាមរបស់សិស្សហើយ Gmail ការងារផ្សេងផ្សេងគេដាក់តាមហ្នឹងទៅអាហ្នឹងទៅគេស្រួលគ្រប់គ្រងដល់ពេលដែលគេចូលមកដល់គេគ្រាន់តែចុចលើ Gmail ហ្នឹងនៅចុចលើ label ហ្នឹងគឺគេអាចមើលឃើញហើយថាតើអ្នកណាគេអ្នកខ្លះអ្នកណាគេខ្លះហើយកន្លែងណាដែលជារបស់គ្រូកន្លែងណាដែលជារបស់សិស្សឃើញអញ្ចឹងវាមានភាពងាយស្រួលអញ្ចឹងអាហ្នឹងគឺយើងអាច add បានឧទាហរណ៍តែឥឡូវយើងចូលទៅកន្លែងដើមហើយយើងចូលចង់ទៅ add ចូលក្នុងថែនេះឥឡូវយើងចង់ add ចូលពីរទៀតអញ្ចឹងយើងចុចតែលើនឹងមកបន្តមកទៀតយើងចុចមកស្ដាំអូខេអញ្ចឹងដល់ពេលដែលយើងចុចមកស្ដាំមកយើងឃើញពាក្យខាងក្រោមនេះគេដាក់ថា label អូខេអញ្ចឹងយើងចុចលើ tick វាមក label tick មក apply ឃើញអញ្ចឹងអាពីរនេះគឺវារត់ចូលក្នុងថែមួយទៀតហើយហើយបើសិនយើងចង់បង្កើតទៀតយើងគ្រាន់តែខ្លិចលើវាមកនេះយើងចុចចូលទៅដើមវិញហើយយើងខ្លិចលើវាមួយមកអូខេអញ្ចឹងយើងបង្កើតថ្មីទៀតមកអូខេ new រួចហើយយើងដាក់ពាក្យថា drive ទៅមកយើងចុច create មកហើយយើងបានពាក្យមួយទៀតអូខេអញ្ចឹងអានេះគឺមាន3ហើយអានេះគឺមាន4 5អីចឹងទៅអានឹងគឺមានតែប៉ុណ្ណឹងសម្រាប់ការបង្កើត folder ឬមួយក៏យើងហៅថា label នៅក្នុង Gmail គឺមានតែប៉ុណ្ណឹងដែលយើងដាក់វាម្ដុំដើម្បីយើងងាយស្រួលក្នុងការគ្រប់គ្រង Gmail របស់យើងហើយសង្ឃឹមថាបងនឹងអាចយល់សម្រាប់ចំណុចមួយនេះហើយក្នុងលក្ខខណ្ឌដែលយើងចង់លុបអូខេឥឡូវយើងចង់លុបវិញតែយើងចង់លុបយ៉ាងម៉េចយើងចង់លុបគ្រាន់តែចុចលើកន្លែងនៅកន្លែងខាងស្ដាំដៃនិងកន្លែងចុចនឹងមកហើយយើងចុចលើវាមកឃើញមានថា remove label អូខេអញ្ចឹងយើង remove label
chẳng bị bật hơi ok chẳng bị bật hơi nè ok remove mà chẳng cứ dừng đôi đám cứ miền tập năng ấy xem rạp merin muốn đi hơi sân khơm thanh này tăng học nha nâng ai vô hơi nâng ai phơ tập bán nâng nông ca cực đồng chìm mà rộp bò dưỡng tập bây miền phim nghi sưu nông ca ប្រចាំថ្ងៃ អូខេ អញ្ចឹងយើងនឹងជួបគ្នានៅវីដេអូក្រោយៗទៀតទៅតាមការសំណូមពររបស់អ្នកទាំងអស់គ្នា